ករណីដ៏ឈឺចាប់របស់យុវជន Fat Cat បានផ្ដល់នូវមេរៀនធំធំ3យ៉ាងក្នុងជីវិតមនុស្សទូទៅមេរៀនជីវិតស្នេហាជាច្រើនដែលយើងបានឃើញនៅក្នុងសង្គមបច្ចុប្បន្នជាពិសេសរឿងរ៉ាវដែលបានកើតឡើងនៅប្រទេសចិននាពេលថ្មីៗនេះគឺយុវជន Fat Cat បានបញ្ចប់ជីវិតខ្លួនឯងព្រោះតែរឿងស្នេហាដែលរូបគេបានស្រឡាញ់សង្សារស្មោះអស់ពីបេះដូងប៉ុន្តែចុងក្រោយ Fat Cat ត្រូវសង្សារសំបែកបន្ទាប់ពីនាងបានបោកលុយរបស់គេដោយខំរកមកយ៉ាងលំបាកអស់ខ្ទង់$70,000ករណីមួយនេះបានធ្វើឲ្យផ្ទុះការអាណិតអាសូរក៏ក្រើកពីពេញប្រទេសចិនហើយមនុស្សម្នាស្ទើរតែកន្លះពិភពលោកទៅហើយដែលបានដឹងរឿងរ៉ាវដ៏កំសត់របស់យុវជនរូបនេះដោយអ្នកខ្លះក៏សរសើរនៅស្នេហាដ៏ស្មោះត្រង់របស់គេចំពោះសង្សារឯអ្នកខ្លះក៏បន្ទោសថារូបគេជាមនុស្សល្ងង់ចំណែកអ្នកខ្លះទៀតក៏ចាត់ទុកជាមេរៀនជីវិតដ៏សំខាន់មួយបន្ទាប់ពីមានការចាក់រំលែកនិងបញ្ចេញយោបល់តាមគំនិតរៀងៗខ្លួនពីបណ្ដាអ្នកប្រើប្រាស់បណ្ដាញសង្គមយើងឃើញថាករណីរបស់ Fat Cat បានផ្ដល់នូវមេរៀនជីវិតធំធំដល់ទៅ3យ៉ាងរួមមាន1កុំស្រឡាញ់គេជាងស្រឡាញ់ខ្លួនឯងកាលណាបើយើងស្រឡាញ់អ្នកណាម្នាក់ច្រើនជាងខ្លួនឯងនោះយើងនឹងហ៊ានលះបង់គ្រប់យ៉ាងដើម្បីបានគេមកនៅជិតខ្លួនមិនថាពេលវេលាទ្រព្យសម្បត្តិកិត្តិយសឬសូម្បីតែជីវិតនោះទេដូច្នេះនៅពេលដែលអ្នកដាក់ចិត្តស្រឡាញ់នរណាម្នាក់ត្រូវត្រៀមចិត្តទុកជាស្រេចថានៅលើលោកនេះគ្មានអ្វីឋិតថេរឬគង់វង្សជាអមតៈនោះទេសូម្បីតែរូបរាងកាយរបស់យើងថ្ងៃក្រោយក៏មិនមែនជារបស់យើងដែរចូលស្រឡាញ់ខ្លួនឯងឲ្យបានច្រើន2បើជួបមនុស្សដែលស្រឡាញ់យើងស្មោះហើយសូមកុំបណ្ដោយឲ្យបាត់បង់គេមនុស្សរស់នៅលើពិភពលោកមានរាប់រយរាប់ពាន់លាននាក់ប៉ុន្តែមិនមានមនុស្សច្រើននោះទេដែលស្រឡាញ់ស្មោះត្រង់និងហ៊ានលះបង់អ្វីៗគ្រប់យ៉ាងដើម្បីយើងដោយមិនសោកស្ដាយបើសិនជាបានជួបមនុស្សបែបនេះហើយអ្នកពិតជាសំណាងខ្លាំងណាស់ដូច្នេះចូលថែរក្សាគេទុកកុំធ្វើឲ្យគេបាត់បង់ចំណូលចិត្តលើអ្នកម្ដងជាពីរដងឲ្យសោះ3កុំជឿទុកចិត្តអ្នកដទៃខ្លាំងពេកនៅពេលដែលយើងគិតស្មោះត្រង់លើអ្នកណាម្នាក់មិនមែនមានន័យថាយើងអាចទទួលបានភាពស្មោះត្រង់នោះត្រឡប់មកវិញទេមនុស្សម្នាក់ៗមានចិត្តខុសគ្នាដូច្នេះពេលធ្វើអ្វីមួយត្រូវទុកផ្លូវក្រោយសម្រាប់ខ្លួនឯងបើមិនដូច្នោះទេចុងក្រោយគឺមានតែអ្នកប៉ុណ្ណោះដែលទទួលរងនូវការឈឺចាប់ត្រូវមនុស្សទុកចិត្តបំផុតលួចចាក់ពីក្រោយខ្នង